អឺល្អអត់មែនចឹងយើងអូយើងនិយាយមកយូរហើយលោកគ្រូមែនអត់អស់លោកត្រូវតែសង់សង្គមវិញចាមែនអស់លោកធ្វើល្អថាខ្លួនឯងល្អមែនទេតែអស់លោកធ្វើឲ្យសង្គមខូចខាតច្រើនណាស់អស់លោកត្រូវតែចេញមកសង់សង្គមវិញដោយវិធីណាក៏ដោយចេញមកសង់សង្គមវិញតែចង់បានស្ពានឆ្លងផ្លូវដូចនៅផ្លូវជលីបួនកំពង់ស្ពឺហ្នឹងហើយអញ្ជើញឃោសនាកន្លែងហ្នឹងចុះធ្វើម៉េចទប់អត់ឈ្នះហើយតែសាងសង់ស្ពានឆ្លងផ្លូវឲ្យបានច្រើនកន្លែងតិចចាគ្រប់កន្លែងយល់ទេយល់ស្ពានឆ្លងផ្លូវអូយតែបាក់តែគេចង់សាងសង់អីទើសតោអីអាញាថតអីដីរឬគេគេរអ្នកវិជាការមកគូប្លង់ទុកជាមុនចាថាបើសង់នេះអនាគតវាមានប្លង់អីទៀតអីទៀតគួរតែធ្វើយ៉ាងម៉េចអីយ៉ាងកន្លែងណាដែលវាអត់ទើសចាអូខេមកមានអីទៀតអរសុំការចូលរួមបន្តិចពីខាងបងស្រីគាត់ទេមកតាំងពីផឹកមាញ់មកមែនលោកគ្រូគាត់តាក់តងមាវគាត់ប្រាប់ថាគាត់ពីមុនជាអ្នកធ្វើការនៅក្នុងកាស៊ីណូអូខេចាហើយគាត់ប្រាប់ថាគាត់មានវិបដិសារីសារីរហូតមកដល់ថ្ងៃហ្នឹងហើយទើបតែគាត់ទម្លាយប្រាប់ ABC តែរឿងហ្នឹងវាដាក់ក្នុងបេះដូងគាត់រហូតមកគាត់ថាគាត់ធ្វើការនៅកាស៊ីណូហ្នឹងគាត់ធ្វើរឿងកខឆណាលោកគ្រូគាត់ថាគាត់អ្នកចែកវងល្បែងអីអញ្ចឹងណាហើយគាត់មានតួនាទីមួយទៀតហ្នឹង dealer dealer ចាលោកបួងមានអ្នកណាក៏ដោយដែលតំចូលមកដបងដបងអីអញ្ចឹងទៅប្រាប់គេថាចាក់នេះចេះចេះចេះតែក៏ប៉ិតគឺគាត់ប្រមូលលុយបានរហូតហ្មងព្រោះដោយសារគាត់ចេះឆែបៀក៏ថាចង់មកមិនក៏គាត់ធ្វើអាឈ្នះគេធ្វើបានមក2ថ្ងៃដបងគាត់ឲ្យឈ្នះ2ថ្ងៃដបងគាត់ឲ្យឈ្នះបន្ទាប់ពីឡើងដល់ថ្ងៃទី3គាត់ចាប់បានស៊ីម្ដងទីម្ដងទីហើយគាត់ឆែបៀគាត់ថាគាត់ជំនាញមែនតើរហូតដល់ថ្នាក់ឲ្យគេហ៊ានជួយគាត់ក្នុងតម្លៃរាប់ម៉ឺនរាប់ពាន់ដុល្លារមែនពាន់នេះម៉ឺនចាហ្នឹងឯងគាត់ថាហើយបើប៉ុណ្ណាឥឡូវគាត់លាឈប់ហើយចាប់តាំងពីថ្ងៃមួយហ្នឹងដែលមានជនជាតិចិនស្រីម្នាក់តំមកខ្មែរថ្មីថ្មីហើយបើករោងចក្រគាត់ថារោងចក្រនៅតែខ្មែរយើងនេះដល់ពេលហើយទៅលេងលបាយស្នូហ្នឹងហើយគាត់យកទៅរបៀបគាត់លបងទៅរហូតហ្នឹងតោះតាអស់ពីខ្លួនអាលីងហ្មងហើយស្រាប់ដល់ពេលហើយជនជាតិចិនម្នាក់ហ្នឹងមកលោតទឹកសម្រាប់ខ្លួននៅស្ពានជួយចាំបានត្រូវហើយគាត់ថាតាំងពីថ្ងៃហ្នឹងមកគាត់សុំលាឈប់ហើយខាងកាស៊ីណូគេគឺបំពត់ឲ្យឈប់ហ្មងព្រោះគាត់ជាបុគ្គលិកក្នុង10អ្នកហើយគាត់បានមនុស្សតែអញ្ចឹងតែចេះឆែបៀឆែអីអញ្ចឹងតែគាត់ថាគាត់ធ្វើអត់បានទៀតទេព្រោះគាត់បានសន្លប់មនុស្សម្នាក់បាត់ទៅហើយដោយសារគាត់ប្រមូលលុយឲ្យហ្នឹងអស់ពីខ្លួនតែមែនម្នាក់ទេអាស្លាប់អាស្លាប់ទាំងរស់ច្រើនណាស់ចាស្លាប់ទាំងរស់អាបាត់បង់ឲ្យគ្រប់យ៉ាងទៅហ្នឹងហើយចាគាត់ថាគាត់សំណពគាត់ទេមកនេះគឺចង់សំណពទៅដល់អ្នកមានអ្នកមានទាំងឡាយដែលយកលុយទៅជះនៅហ្នឹងគាត់ថាគេបើកសម្រាប់តែជនបរទេសហេហើយបើយើងអ្នកមាននៅក្នុងស្រុកខ្មែរគួរតែកុំអីល្អជាងព្រោះហ្នឹងសិតតាជាបច្ចេកទេសនៅក្នុងកន្លែងលបាយរបស់គេគាត់និយាយហ្នឹងដឹងតែប៉ះពាល់ប៉ុន្តែគាត់ត្រូវតែនិយាយគាត់អាចអត់អត់ប៉ះពាល់ផងអត់ប៉ះពាល់ផងនេះគឺជាបុណ្យមហាសាមួយសម្រាប់ស្រុកខ្មែរយើងពីព្រោះគាត់ជាមនុស្សផ្ទៃក្នុងដែលដឹងរឿងផ្ទៃក្នុងរបស់កាស៊ីណូទាំងឡាយជាពិសេសកាស៊ីកូយកចំឈ្មោះហ្មងបាញ់ព្រៀងហ្មងណាកាងាប់មនុស្សច្រើនហើយមែនម្នាក់នឹងទេងាប់ទាំងរស់ក៏ច្រើនដែរចាងាប់ទាំងរស់ច្រើនខ្លាំងហ្មងអាមេក្នុង23ដុល្លារក៏ងាប់ទាំងរស់ម្ដងហើយងាប់ហ่ะចាងាប់សឹងគ្រប់គ្នាងាប់ទាំងរស់នឹងបាក់ជិះមួយអាសិលមួយថ្ងៃនឹងក៏ងាប់មួយនិស្សិតឆ្នាំទី1ហ្គេមលបាញ់ស៊ីសងព្រមិតអ្នកស្ដាប់នេះគឺ highlight សំខាន់បំផុតគាត់ប្រាប់ឈ្មោះអត់នេះឈ្មោះគាត់អត់ប្រាប់ទេតែឥឡូវគាត់ចង់ប្រាប់ថាគាត់ឆ្លាតគាត់ចេះយកលុយដែលបានពីមុនមកហ្នឹងគាត់មកបើកហោស៊ីអ្នកនិយាយហ្នឹងគឺគាត់ជាមនុស្សផ្ទៃក្នុងរបស់កាស៊ីណូទាំងឡាយបងប្អូនជឿទៅអត់មានសិទ្ធិឈ្នះ
កាស៊ីណូបានទេចាគេមិនដែរអត់មានសិទ្ធគេគេសក់ចិត្តខាតទេទាំងเทคโนโลยีម៉ាស៊ីនរបស់គេទាំងអ្នកជំនាញចែកបៀឌីលើអ្នកចែកបៀបងប្អូនចាយអាយុប៉ុណ្្នឹងហើយលបែងស៊ីសងក៏ធ្លាប់ដែរចាធ្លាប់ផងខ្លួនចឹងដែរហើយឈប់ប៉ះពាល់វារហូតចាតែមិនដល់អស់ពីខ្លួនយ៉ាងនេះណាដឹងគឺយើងឆាប់ដឹងមុនណាដឹងមុនថាអានេះវាជីកងស្អីគេវាបោកចាឆាប់ដឹងមុនហើយយើងចាប់ដាក់ដឹងថាអូគេរៀបមកអាហាចាគេរៀបគេរៀបបងប្អូនតិចចង់តែចាក់បន្តិចតួចដើម្បីកំសាន្តអត់អីទេយើងដកមកអូតែគាត់ថាយើងចង់ចាក់ឲ្យអស់100ថាមកលឹកចឹងចាស់ដូចគាត់និយាយដំបូងហ្នឹងគេឲ្យជ្រះចឹងចាញៀនណាហ្នឹងហើយហើយដោះហើយយើងញៀនញៀនដល់ញៀនលក់ប្រពន្ធលក់កូនលក់ដីលក់ផ្ទះលក់ខ្ទេចទីខ្លែមនុស្សល្អខ្លះទៅជាមនុស្សអាក្រក់ចាមួយរំពេចចាធ្វើសពគ្រប់បែបយ៉ាងទាំងអស់ដើម្បីដកដើមមកវិញប៉ុន្តែផងទៅផងទៅរហូតដល់សម្រាប់ខ្លួនលឿនសេះដាច់យកសេះតាមហ្នឹងហើយចាសុំបងណាបងប្អូនជឿចាអីទៅគាត់ជាមនុស្សផ្ទៃក្នុងរបស់កាស៊ីណូរបស់កន្លែងលបែងស៊ីសងចាណាទើបប្រាប់ថាអ្នកការនឹងរៀបចំម្ដងទៀតទៅអីសម្រាប់ជនជាតិបរទេសមែនតើអីចារៀបចំទៅអីអស់លោកដែលមានផលប្រយោជន៍នៅក្នុងអ្នកការដែលមានអំណាចរៀបចេញអត់ណោះរាប់ឆ្នាំអីរៀបចំទៅអីសម្រាប់អ្នកទេសចរបរទេសពិតប្រាកដមែនទៅអីចាកុំលេងប៉ាហីពួកគេចូលចិត្តលេងប៉ាហីចាដោយមកសមិញនៅក្រសួងប្រឡងពាំងមីក៏គេលេងប៉ាហីដែរមិនទៅនិយាយមិនបានចាអ៊ំដឹងតាមមកសមិញសិស្សរៀនបបោ23ដុល្លារជាង200នាក់ប្រឡងជាប់ដោយថ្មីដៃខ្លួនឯងស្ទើរតែទាំងអស់អត់បងលុយមួយរៀលចាអត់បងលុយមួយរៀលចាលុយម៉េចដូច្នេះដែលត្រៀមលុយបងនឹងបងប្អូនមកសមិញដែលជាប់ដោយខ្លួនឯងណាអាយមកដកលុយវិញពាក់បានដឹងដែរចាហ្នឹងហើយចំនួនមិនអត់ហ៊ានប្រាប់ចំនួននេះព្រោះខ្លាចខ្លាចអ្នកលេងប៉ាហ៊ីដឹងខ្លួនយើងធ្វើកំឲ្យគេដឹងធ្វើធម្មតាស្អីយើងនិយាយប៉ុណ្ណឹងគេមិនដឹងហើយយើងប្រហើបគេអត់ដឹងទេយើងប្រហើបចាយើងប្រហើបប៉ុន្តែខ្លាចគេលួតិចទៀលុយវិញទៅចាពេលគេមកលេងប៉ាហ៊ីអត់យកលុយហើយដល់តែពេលដល់ពេលដែលគេទៅបាត់ប្រាប់ទៀលុយវិញទៅចាទៅអត់ឲ្យវិញទេណាប្រាប់ហើយព្រោះចៃនឹងវាលុយនឹងទៅឲ្យសិស្សរបស់ចៃឯងវិញចាម្សិលមិញសិស្សណាប្រឡងជាង200អ្នកសិស្សណាជាប់អាចមកដកលុយវិញតិចទៀតប្រាប់ថាប្រាប់ថាចំនួនបានព្រោះម្សិលមិញគេធ្វើស្អាតស្អំខ្លាំងណាស់សិស្ស23ប្រឡងប្រឡងជាប់ច្រើនច្រើនដោយថ្មីដៃខ្លួនឯងសមត្ថភាពខ្លួនឯងអ្នកណាដែលរៀនអ្នកណាដែលប្រឡងជាប់ម្សិលមិញគឺថ្មីដៃខ្លួនឯងទាំងអស់សុទ្ធសាធបងចាធ្លាក់ត្រឹម30 40នាក់តែក្រៅប៉ុណ្ណឹងគឺប្រឡងជាប់ដោយខ្លួនឯង 100% អត់បងលុយមួយរៀលចាលុយម៉េចលុយក្រសួងមន្ត្រីកន្លែងប្រឡងលុយចាលុយអើយបើបានរងថ្ងៃទៀតម៉ែអូយយល់ហើយចាចាតសុំបន្តលោកគ្រូសំពៅសុំមួយសិនពីចូលរឿងកាស៊ីណូទីលោកគ្រូអាណាស្អាតជាងស៊ីខេអាណាស្អាតជាងអាបើស្អាតជាងហាអាបើស្អាតជាងអញ្ចឹងអ
គេថាបើស្អាតជាងចាខ្ញុំឃើញថាបើស្អាតជាងអត់ទេសុំការចូលរួមខេមរ៉ាឲ្យមិនចាំរូបពីអ្នកមើលណាស្អាតជាងអាទីគេថាបើស្អាតជាងមកចុះបើបើស្អាតជាងមែនលោកគ្រូអូខេបើឲ្យបើស្អាតជាងមកធ្វើបើធ្វើមុខស្អាតទេអូនខេមរ៉ាឲ្យមើលខេមរ៉ាឲ្យមើលខេមរ៉ាអឺឲ្យសើបយំអញ្ចឹងគាត់ថាបើស្អាតជាងឲ្យមើលខ្វះឲ្យមើលអាទីសើវាចាប់រូបបើអត់បានដែរឃើញឃើញវាភ្លឺហើយអាបើមកធ្វើមុខស្អាតអូន1 2 3អាស្អាតដែលគេយកទៅស្អាតអាស្អាតគេយកទៅត្រូហ្នឹងហើយអត់ទេគូអត់ទេមកបើមកអាកាមេរ៉ាមិនបានមិនបានមិនបានខ្ញុំថាបានបានណាសុំបងណា1 2 3ថោចូលគេយកត្រូឡើងអស់ចិត្តហ្នឹងខ្ញុំមិនចាយគេយកទៅត្រូម្ដងទៀតអស់លាក់លេងហើយនៅទីទៀតណាចាព្រមិត្តស្ដាប់វីដេអូសុំទោសផងយើងមាន live នៅក្នុង ABC នៃជីវិតណាយើងលេងគ្នាខ្លះៗដើម្បីឲ្យព្រមិត្តមានសំណើចខ្លះណាអូខេបាទតាទៀតបាទគាត់តែសំមន្តឲ្យសើមអូសេបៅអូចាអូគេខមមិនថាចាយការចាយខេស្អាតចាតែ ABC នៃជីវិតបាទតែសើមកបើមកចាលោកគ្រូសុំការជួយរួមពីខាងបងរិទ្ធីដែលគាត់តែតមកជួយរួមហឹងរិទ្ធីចាអឺយើងនិយាយពីមុនបន្តិចដែលសារតែគាត់ប្រាប់ថាគាត់នៅបរិយាហេតុតែលើកស្រី spot របស់យើងដែរហើយគាត់ជីកកាត់តាមផ្លូវបណ្ដាផ្លូវជ្រិតមួយផ្លូវអីហ្នឹងពេលដែលគាត់មកពីធ្វើការវិញគាត់ថាយកមិញណាមានអារម្មណ៍ថាខ្លួនឯងនៅបរទេសគាត់ថាភ្លើងពូវាពណ៌ក្រហមថាអាភ្លើងហ្នឹងគូឡើងស្អាតចាស់ហ្មងលោកគ្រូដល់ពេលគាត់ថាឥឡូវផឹកមិញហ្នឹងគាត់ជីកមកធ្វើការហ្មងនេះខ្ទង់8 8ហ្នឹងសត្វសម្រាមគាត់ថាជីពីក្រោយឡានដឹកដីឡើងហុយជោគចា៎គាត់ថាបើសិនជាបានដូចយកមិញរហូតហ្មងគាត់ថាគាត់គ្រប់ត្រតែក៏សុំឲ្យខាងគឺកន្លងមកហ្នឹងវាហុយជោគហ្មងចា៎តែសម្រាប់យកមិញហ្នឹងគឺឡើងស្អាតគាត់ថាឡើងស្អាតហ្មងហើយគាត់ថាប្រហែលជាខាងអញ្ញាធិការដូចមិនស្រុកខ្មែរចា៎ដូចមិនស្រុកខ្មែរហ្មងគាត់ថាចាំអាភ្លើងពួតវារៀងក្រហមមកផងតែអាភ្លើងឡើងស្អាតឡើងលោងមកផងមានអារម្មណ៍ថាខ្លួនឯងជីដូចនៅបរទេសចឹងណាលោកគ្រូផ្លូវផ្លូវចាផ្លូវផ្លូវស្អាតហ្មងផ្លូវអីផ្លូវអីចាផ្លូវជាលេខ1ផ្លូវជាលេខ1ចាផ្លូវជាលេខ1ខណ្ឌច្បាប់ខ្ញុំអូមិនសើមិញតែនិយាយមិញតែ CK និយាយរឿងនៀក5ហ្នឹងចាសម្បាលខណ្ឌផ្លូវហ៎ថាសម្បាលផ្លូវលោកគ្រូអូខេអូខេអូយតែបាក់ដាគូអញ្ចាមឲ្យផ្លូវផងឲ្យច្បាស់ច្បាស់ណាគូអញ្ចាមស្អល់ហ៎ស្គាល់គូគូកណូហ្នឹងហើយមានហ៎មានកំនូហ៎មានមានព្រោះឯខាងអភិបាលរាជធានីព្រំពេញតាមតារាងថ្មីនេះខាងខួងស្រេងចាហ្នឹងហើយគាត់ចូលរៀបចំដូចជាចំណាត់ការរបស់គាត់ហ្នឹងមានបង្ក្រាបហឹងហាអ៊ីនធឺណិតចាប់តាពីអតីតទៅណាលោកគ្រូដែលគាត់ចូលបង្ក្រាបភ្លាមភ្លាមហ្មងពីអតីតហ្នឹងត្រូវឲ្យឲ្យស្អាតហ្មងមានជាអ៊ីនធឺណិតអហាអ៊ីនធឺណិតហ្គេមអ៊ីនធឺណិតអាយយ៉ូល្បែងស៊ីសងល្បែងស៊ីសងដែលមានរឿងលើកន្លែងចឹងច្រើនច្រើនមកច្រើនដងហើយសាមីនិស្សិតឆ្នាំទី1ស្លាប់ដោយសារតែដោយសារអ៊ីនធឺណិតហ្នឹងឯងហ្នឹងឯងអរគុណខួងស្រីអរគុណអាយដាមខួងស្រីមកហើយមានបញ្ហាទឹកលិចហេតុឲ្យខាងបជាប្រដាក់លូហ្នឹងអត់អាចចេញលុយខ្លួនឯងចាហ្នឹងអីដែលខាងអាយដាមខួងស្រីក៏ធ្វើអឺអត់ឲ្យចេញលុយខ្លួនឯងអាយដាមខួងស្រីឲ្យចេញលុយខ្លួនឯងដាក់លូដាក់លូខាងបជាប្រដាក់បាត់ចេញលុយអូយប៉ុន្តែចាប៉ុន្តែចាអាយដាមខួងស្រីប្រហែលជាគាត់អត់ដឹងបើគាត់ដឹងក៏គាត់មិនចេញជានឹងដែរអត់ដឹងអីគេបើវាអត់ដាក់ឲ្យវាគោះមកទៅហើយក៏ហោងដូចលងតែកប់ខ្មោចអោវាអញ្ចឹងហើយវាຕົកចោលវាຕົកចោលរាប់ឆ្នាំតោះហៅរឿងនេះដល់អញ្ចឹងដល់យកលុយទៅឲ្យវាដាក់យកលុយទៅឲ្យម្ដងហើយដាក់លុបឲ្យហាអត់ទាន់លុបឲ្យទៀតអើលុយទី2តោះលុយលើកម្ដងទៀតមិនឲ្យបានបានលុបវានឹងវាគេនិយាយមួយសັດណាវាចាវាសັດវាសັດអាដាមគង់ស្រីមហាជាអត់ដឹងរឿងហ្នឹងចាគោះគោះគឺច្បាប់អំពើហ្នឹងគោះចោលរាប់ឆ្នាំឲ្យគេឲ្យលុំក្រុមហ៊ុនគេរស់ស៊ីអត់បានច
ធ្វើបាបគេម្លឹងតែលោកគ្រូច្បាស់អំពើម្ដងកន្លែងកោះហ្នឹងយករបស់ប៉ាសុជាតិវងឬយកកាប់ឈុតទេម៉ាកអញ្ចឹងណាកន្លងមកអញ្ចឹងរហូតតើបតែយកខួងស្រេងគាត់ខួងហើយម្ដងហ្នឹងចាអូយពូឡើងមកពូធ្វើអីល្អល្អធ្វើល្អថ្ងៃមួយថ្ងៃបើគាត់អង្គុយរហូតតែនឹកថាធ្វើត្រូវអង្គុយនឹកថាត្រូវធ្វើម៉េចចាដើម្បីបំរើប្រជាពលរដ្ឋរបស់គាត់មិនគិតអង្គុយធ្វើម៉េចដើម្បីរត់តិចនិចយកលុយឲ្យបានគិតចេញមកឯងអតសញ្ញាណមិនក៏មានអីក៏មានហើយទៅបញ្ជាក់មកទៀតអីអញ្ចឹងហើយលោកគ្រូគាត់មានទុកពេលរាប់ខែគាត់ដឹងថារឿងហ្នឹងនែឯងអាចធ្វើបានអញ្ចឹងទុកពេលតែ២អាទិត្យទេឬមកក៏មកអាទិត្យឲ្យត្រូវធ្វើបានត្រូវធ្វើឲ្យបានដាក់កំណត់ហ្មងដាក់កំណត់ហ្មងចាយំមិញពូខ្ញុំយំមិញអាទីលានប្រឡងអាទីលានយើងធ្វើនៅវិសុទីលានទីលានហាត់ប្របោចាចៃដាក់កំណត់ដោយគង់សេងយ៉ាឲ្យរៀនបែបពីគាត់ចាតោះអញ្ចឹងមិនធ្វើហើយនេះលោកគ្រូអាមួយខាងអាមួយខាងចាក់មួយខាងទៀតចាថាខ្លាចភ្លៀងល្ងាយចាក់ស៊ីម៉ងតោះតាអត់ដឹងភ្លៀងប៉ណ្ណាថ្ងៃនឹងត្រូវចាក់ស៊ីម៉ងឲ្យហើយឥឡូវហើយហើយស្អែកចៃបើឡាមអឺហើយមែនសួរចុះសួរឡើងមិនបានហើយធ្វើដល់ម៉ោង1លោកគ្រូអូហើយត្រូវងើបមកពិភពឡាយទៀតរឹកមកពិភពធ្វើការទៀតចាហើយត្រូវតែធ្វើការដូចជនជាតិជប៉ុនបើឯងចង់មានបើឯងចង់ធ្វើតការចាតែយើងប្រើប្រាគេ free day យើងក៏ឲ្យ over OT គេចាដូចគ្នាដែរចាមិនទៀតបើមិនទៀតមកចាហើយមានឆ្នាំការមួយទៀតគឺអីដែល ABC និយាយមកយូរហើយថារូបបើទេមើលចាមុខខ្ញុំអត់ក្រោះលោកគ្រូអត់ក្រោះទេហៅមុខស្វិតទៅខ្ញុំអញ្ចឹងអត់ទេឃើញសក់ក្បាលដូចអាណាញីមកមុនហ្នឹងវិញញីខ្លួនឯងហ្នឹងលោកគ្រូមកឡើងកំហំលោកគ្រូមកអត់មានលីបក្រេមឯងដឹងមកពីណាពីណីឯងអត់ទេក្បាលដូចរបៀបគេចាប់ញីចាប់ទាំងសងខាងមកផ្អឹបចាប់ផ្អឹបហើយញីក្បាលហ៎ដូចលោកគ្រូគេធ្វើសក់ម៉ែតัวហុងកុងណាលោកគ្រូគេធ្វើសក់ឲ្យញ៉ៃញ៉ៃមានមិនមែនចឹងទេលក្ខណៈវាផ្សេងគ្នាអាមួយប្រុសម្នាក់គេចាប់ញីមុនចូលក្នុងបន្ទប់ស្វីតអូនេះឯងលោកគ្រូ3ពលនេះអឺបងក្តីបងអីនេះចាប់បាយខ្ញុំញីបានសេរីហ្មងចាហើយយើងគេញ៉ាំកំបងបែបបានឲ្យអញញីដែរទេលោកគ្រូចាត់ទុកជាបងប្អូនទៅចឹងញីចេះញីទៅអត់ទេអើយកាមេរ៉ាអត់កើតហ្មងលោកគ្រូក៏មើលហ្នឹងស៊ីសឺនឹងវាអាស៊ីសឺនឹងសង្ស័យវាស្រ័យប្រសាទអត់យកមនុស្សឈួតមកធ្វើការក្នុង ABC ហើយវាថាវាធ្វើសាចាសាមិនអីឲ្យចាប់សក់អពៅឲ្យចាប់ក្បាលអញនេះតែសំខាន់លោកគ្រូមើលអាហ្នឹងអាខក់ហ្នឹងតែមើលក្នុងនេះស្អាតអឺអាក្នុងទូសាប់ស្អាតមកស្អីស្អាតមកអេសម្រាប់ឲ្យគ្មានស្អីស្អាតស្អីស្អីលោកគ្រូអត់គេអត់ដល់ចប់អត់ដល់ចាហ្នឹងឯងហើយនឹងមួយទៀតអីដែល ABC និយាយមកយូរហើយគឺហាងបញ្ចាំខុសច្បាប់ជាដើមអូម៉ែលោកគ្រូពោះពីហ្នឹងគេឆេរប់ងាប់មនុស្សច្រើនណាស់ងាប់មនុស្សច្រើនណាស់ងាប់មនុស្សច្រើនណាស់អូយគេសែឡើងច្រើនណាស់គេអបឡើងច្រើនយើងទៀមទាមកយូរប្លន់ម៉ូតូយកម៉ូតូគេយកទៅប្រចាំបានម្នាក់ឯងមិនមែនបាច់ចាស់កាតគ្រីនឯងអត់មានសិទ្ធិប្រចាំទេគុកអ្នកទទួលប្រចាំក៏គុកដែរអញ្ចាអេនិយាយច្រើនដល់ហើយអរគុណឃួងស្រីអូយលើកដៃសំពះប៉ុនមួយអរគុណអរគុណឃួងស្រីឃួងស្រីច្បាស់យើងមនុស្សគួរស្រឡាញ់របស់ពូយើងពិតប្រាកដមែនតើតែពូធ្វើរហូតធ្វើរហូតណាពូណាចាអូដងបងឯដំសំទោសអូយលោកឯងលោកអឺណាមានអញ្ចឹងអញ្ចឹងមកណោះនេះឃើញគ្រាន់តែរឿងងាយៗប៉ាប៉ុណ្ណឹងនេះគេអត់ព្រមធ្វើទេយូរឆ្នាំហើយសិបចាំស្លាប់មនុស្សអត់ដឹងប្រមាណនេះប្លន់ម៉ូតូរបស់គេយកម៉ូតូរបស់គេយកទៅប្រចាំហើយអាអ្នកទទួលប្រចាំចេះទទួលប្រចាំទៅអត់មានកាតគ្រីអត់មានកាតគ្រីអត់មានឯកសារអីទាំងអស់ចាហួយប៉ុណ្ណឹងឃ្លាំងម្សិលមែនដល់3អូយសបកហ្មងឃ្លាំងម្សិលលោកគ្រូណាគេធ្វើបានហួយចាកន្លងមកហ្នឹងមិនគេមានគេស្របច្បាប់អី
ចុះឲ្យតែយើងនិយាយគេនិយាយចាលោកមានប្រសាសន៍ចាអឺចង់ថា ABC យើងអត់ស្របច្បាប់ក៏បានដែរអឺមកនេះលោកគ្រូនេះពីខាងប្រមេអ្នកស្ដាប់បើយើងកាត់ចូលខមមិននៅក្នុង Live បងយុវជនខ្លាហានក៏ដាក់ថាកម្រងនឹងកម្រងចាស់ហេបើអភិបាលចាស់អញ្ចឹងឯងបាសុជាតិបងហើយកុំខ្វល់ដល់កម្រងហ្នឹងឯងឲ្យអាដាមធ្វើយូរម៉េចចាស់ចាអឺសំខាន់បាទអាដាមធ្វើលឿនមកបើហេតុល្អហ្នឹងកម្រងចាស់ត្រូវហើយគាត់ក៏យើងឲ្យនេះដែរគាត់ក៏គិតដែរប៉ុន្តែវាទឹះនេះទឹះនោះណាចាពីព្រោះកន្លែងនេះវានៅយូរអញ្ចឹងបានវាច្បាស់ជាមានអើយវាមានស្អីមួយដែលមហិមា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 ចាដល់វាជារូបខ្មៅល្ងឹតមួយដៃដែលមើលមិនឃើញអូឡាំភើសបាយហ្នឹងវាចូលមកចាប់យើងញីហែកជាដុំជាដុំក៏បានដែរដូចជាប៉ាសុជាតិវងអាចខ្លាចក៏បានដែរចាប៉ុន្តែខួងស្រេងខួងហ្នឹងគ្រប់គ្នាឲ្យតែចូលមកដូចជាហែកមិនទៅជិតគាត់ប្រយ័ត្នគាត់ខួងអូអត់បានទេលោកគ្រូសមីឲ្យសើជាងឲ្យសើមួយអូតែចាំមកវិញចាំមកអត់ទេឲ្យសើមួយវានិយាយហើយហ្នឹងលោកគ្រូអត់បាននិយាយហើយឲ្យឲ្យមួយខ្លេខ្លេមកហ្នឹងឯងសុំពីខាងប្រិមិត្តគាត់ថាខាងមកចាប់ឲ្យសើកាត់ប្រាក់ខែឲ្យចាប់ស្អីស្អាតមកអញចាហ្នឹងឯងប្រិមិត្តគាត់ខមមិនថាមើលគេអាចភ្នែកនៅក្នុងស្ទីឌីយោហ្នឹងលោកគ្រូចាស់អេសង្ហាជាងគេលោកគ្រូមិនចេះញ៉ៃទេខ្ញុំឃើញធ្វើខមមិនហ្នឹងអឺនេះខមមិនអូខេតោះសម្រាប់បានហើយអត់ជាវិញអត់មានអីសំខាន់ខ្ញុំតាមគេចាអរគុណពីកម្មវិធីអញ្ញាតសំពេសារមកផ្លែសិនលោកអ្នកដែលគាត់មានអីចង់ចូលរួមនៅក្នុងកម្មវិធីបន្តការជួបមានវគ្គខោលេខទូរស័ព្ទ5 4របស់យើងគឺ010 77 70 23 10 87 23 23 និង23ហើយយកអាវិជ័យយើងចេញមកសេហាសេហា